Nói về đó, chúng ta sẽ dành phí bộ phát bằng khác rồi bỏ phí thị bôn Christmas. Ta phí thị bôn Christmas, bộ phát lãng có nông cộng nông với. Hãy hát với bạn chia lục ta Santa Claus, đồ xung biểu phép bị qua bài toán tới chia bộ phát hồn với. Thế gái, muốn cho được càng tâm sản video, cũng lấy cho follow kênh nhóm nẹ mối đồng bởi trong bản video thông báo quay vì chúng ta lịch sản. ថ្ងៃទី25ខែធ្នូរៀងរាល់ឆ្នាំដែលគេប្រារព្ធឡើងក្នុងគោលបំណងរំលឹកដល់ថ្ងៃប្រសូតរបស់ព្រះយេស៊ូវក្នុងសាសនាគ្រីស្ទដែលស្រដៀងទៅនឹងពិធីបុណ្យសាសនាមួយរបស់ប្រទេសកម្ពុជាបើយើងដែរគឺបុណ្យពិសាខបូជាដែលគេធ្វើឡើងក្នុងគោលបំណងរំលឹកដល់ថ្ងៃប្រសូតរបស់ព្រះពុទ្ធក្នុងសាសនាព្រះពុទ្ធតែម្ដងពិធីបុណ្យគ្រីស្ទម៉ាសត្រូវបានប្រជាជនខ្មែរជាច្រើនហៅថាបុណ្យណូអែលដែលពាក្យថាណូអែលនេះគ
ពិធីបុណ្យគ្រីស្មាស់គឺជាពិធីបុណ្យនៃការមកដល់នៃដំណឹងល្អពោលគឺជាការប្រសូតរបស់ព្រះយេស៊ូវក្នុងសាសនាគ្រីស្ទដែលទ្រង់យាងមកក្នុងគោលបំណងជួយប្រោះសត្វលោកឲ្យរួចផុតពីទុក្ខនិងឡើងទៅកាន់ឋានសុគីចំពោះការប្រារព្ធពិធីបុណ្យគ្រីស្មាស់ដំបូងគឺធ្វើឡើងនៅថ្ងៃទី25ខែធ្នូឆ្នាំ336នៃគ្រិស្តសករាជមិនទាន់មានការបញ្ជាក់ 100% នៅឡើយទេអំពីថ្ងៃពិតប្រាកដនៃការប្រសូតរបស់ព្រះយេស៊ូវគ្រីស្ទប៉ុន្តែការដែលកំណត់យកថ្ងៃទី25ខែធ្នូដើម្បីប្រារព្ធពិធីបុណ្យគ្រីស្មាស់នេះគឺយោងទៅតាមលោកអ៊ៅជូលៀសទី1ដែលជាអ្នកប្រាជ្ញខាងសាសនាហើយក៏មានការបញ្ជាក់ផ្សេងទៀតផងដែរគឺមានការកត់ត្រានៅលើផ្ទាំងថ្មនៃប្រាសាទមួយក្នុងចក្រភពរ៉ូមដែលបញ្ជាក់ថាព្រះយេស៊ូវប្រសូតនៅក្នុងរដូវរងាដូច្នេះហើយលោកអ៊ៅជូលៀសទី1បានកំណត់យកថ្ងៃទី25ខែធ្នូធ្វើជាថ្ងៃប្រារព្ធពិធីបុណ្យគ្រីស្មាស់តែម្ដងព្រោះថាភាគច្រើនប្រទេសនៅលើផែនដីស្ទើរតែទាំងស្រុងហើយដែលទទួលរងនូវអាកាសធាតុត្រជាក់ពោលគឺរដូវរងានោះឯងហើយក៏មានការគួបផ្សំជាមួយនឹងកត្តាផ្សេងផ្សេងទៀតផងដែរកាលពីសម័យបុរាណបុណ្យណាគឺជាពិធីបុណ្យមួយដែលមានលក្ខណៈបែបសាសនាហើយក៏មានរួមបញ្ចូលទាំងការចែកអំណោយដល់ជនក្រីក្រផងដែរហើយក្រោយមកវប្បធម៌ផ្ដល់អំណោយនេះក៏មានប្រជាប្រិយភាពយ៉ាងខ្លាំងក្នុងសត្វវណ្ណៈអ្នកមានដែលអ្នកមានមុខមានមាត់ក្នុងសង្គមតែងតែផ្ដល់អំណោយឲ្យគ្នាទៅវិញទៅមកដើម្បីពង្រឹងនិមិត្តភាពរបស់ពួកគេនិងបង្កើតភាពសាសនាផងដែរនៅក្នុងក្រៅសតវត្សទី6វប្បធម៌នៃការផ្ដល់អំណោយឲ្យគ្នាទៅវិញទៅមកនេះក៏មានប្រជាប្រិយភាពទៅតែទូទាំងពិភពលោកទៅហើយពោលគឺគ្រប់សត្វវណ្ណៈតែម្ដងក្រោយមកពិធីបុណ្យគ្រីស្មាស់ក៏បានប្រែប្រួលបន្តិចម្ដងរហូតក្លាយពីពិធីបុណ្យសាសនាទៅជាពិធីបុណ្យមួយដែលបង្កើតភាពរីករាយដល់ប្រជាជនទៅហើយក្មេងៗជឿថាពួកគេនឹងទទួលបានកាដូនៅយប់ថ្ងៃគ្រីស្មាស់ពីលោកតាសាន់តាក្លោសនិងពរជ័យពីព្រះជាម្ចាស់ការដែលពួកគេជឿបែបនេះគឺដោយសារតែមានរឿងនិទានមួយតំណាងអំពីលោកតាសាន់តាក្លោសដែលគេបានដំណាលថារៀងរាល់យប់ថ្ងៃគ្រីស្មាស់លោកតាសាន់តាក្លោសនឹងធ្វើការជិះរទេះប្រាស់របស់គាត់ដើម្បីចែកអំណោយដល់ក្មេងៗទូទាំងពិភពលោកតែម្ដងចំពោះឈ្មោះ Santa Claus គឺបានមកពីឈ្មោះមួយគឺ Saint Nicholas ដែលគឺជាឈ្មោះលោកឪនៅក្នុងព្រះវិហារមួយដែលលោកគឺជាមនុស្សដែលចូលចិត្តធ្វើបុណ្យនិងចែកអំណោយដល់ជនក្រីក្រផងដែរហើយចំពោះដើមឈើគ្រីស្មាស់ដែលមានការតុបតែងយ៉ាងស្អាតស្អាតដែលលម្អនៅក្នុងថ្ងៃគ្រីស្មាស់នោះត្រូវបានគេជឿថាគឺជាដើមឈើដែលតំណាងឲ្យដើមឈើដឹងខុសត្រូវដែលមាននៅកាលពីសម័យដែលមនុស្សត្រូវបានបង្កើតដំបូងដោយព្រះជាម្ចាស់នៅក្នុងរឿងអាដាមនិងអ៊ីវ៉ាដើមឈើគ្រីស្មាស់នេះទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងក្រោយពេលដែលគ្រូសាស្ត្រស្ដេចអាល់បឺតធ្វើការប្រារព្ធពិធីគ្រីស្មាស់ដោយមានការតុបតែងលម្អពីសម្ភារៈផ្សេងៗជាមួយនឹងដើមឈើគ្រីស្មាស់ដែលមានការតុបតែងយ៉ាងស្រស់ស្អាតផងដែរនៅមុនសតវត្សទី20ត្រូវបានគេជឿថាលោកតាសាន់តាក្លោសមានរូបរាងស្គមនិងមានសម្លៀកបំពាក់ពណ៌បៃតងប៉ុន្តែដោយភាពល្បីល្បាញរបស់ពិធីបុណ្យគ្រីស្មាស់នៅសតវត្សទី20ឆ្នាំ1941មានក្រុមហ៊ុនយក្សមួយធ្វើការវិនិយោគនិងផ្សព្វផ្សាយផលិតផលរបស់ពួកគេជាមួយនឹងពិធីបុណ្យគ្រីស្មាស់នោះគឺក្រុមហ៊ុន Coca-Cola ដែលនៅពេលនោះក្រុមហ៊ុន Coca-Cola បានឲ្យអ្នក design poster ធ្វើការ design poster មួយដែលមានរូបលោកតាសាន់តាក្លោសកាន់ដប Coca-Cola ដែលនៅក្នុង poster នោះលោកតាសាន់តាក្លោសមានរូបរាងធាត់មានសម្លៀកបំពាក់ពណ៌ក្រហមនឹងកាន់ដបកូកាកូឡានៅក្នុងដៃហើយពណ៌ក្រហមនៃសម្លៀកបំពាក់របស់លោកតាសាន់តាក្លោសគឺតំណាងឲ្យកូកាកូឡានោះឯងក្រោយមកមនុស្សក៏ចាប់ផ្ដើមបំភ្លេចរូបរាងដើមរបស់លោកតាសាន់តាក្លោសដែលមានរូបរាងស្គមនិងសម្លៀកបំពាក់ពណ៌បៃតងនោះនេះគឺជាគំរូមួយដែលអ្នកជំនួញគួរតែយកតម្រាប់តាមព្រោះថាក្រុមហ៊ុនកូកាកូឡាចេះចាប់ឱកាសក្នុងការផ្សព្វផ្សាយផលិតផលរបស់ខ្លួនជាមួយនឹងអ្វីដែលមនុស្សពេញនិយមពោលគឺពេលនោះនរណាម្នាក់ស្គមពីពិធីបុណ្យគ្រីស្មាស់ដែរហើយនៅពេលដែលក្រុមហ៊ុនកូកាកូឡាផ្សព្វផ្សាយផលិតផលរបស់ខ្លួនជាមួយនឹងពិធីបុណ្យគ្រីស្មាស់នឹងធ្វើឲ្យមនុស្សជាច្រើនបានស្គាល់អំពីផលិតផលរបស់ខ្លួនហើយនៅពេលដែលពិធីបុណ្យគ្រីស្មាស់ឈានមកដល់ភេសជ្ជៈដែលគេនឹកឃើញមុនគេនោះគឺប្រកាសជា Coca-Cola វីដេអូនេះគឺជាកាដូដែលខ្ញុំជូនទៅកាន់អ្នកនរគ្នាក្នុងថ្ងៃគ្រីស្មាស់ហើយបើសិនអ្នកនរគ្នាចង់ជូនកាដូខ្ញុំវិញគាត់ទៅចុច Like Share Follow Page ហើយ Comment ជារូបលោកតា Santa Claus ឬក៏រូបដើមឈើគ្រីស្មាស់ដើម្បីខ្ញុំដឹងថាអ្នកនរគ្នាបានមើលមកដល់ចំណុចនេះជាមួយខ្ញុំអរគុណ
ហើយអូខេ guys ខ្ញុំ Lysem នឹងជួបអ្នកគ្នានៅក្នុងវីដេអូបន្ទាប់ Happy Merry Christmas